បាទគោរពជម្រាបសួរពុកម៉ែបងប្អូនឥឡូវយើងមានព័ត៌មានផ្លែកបន្តិចយកពស់ស្លានបានចូលមកកន្លែងនេះកន្លែងរោងចំបើងបាទពស់ស្លានងាភ្លៀងបាទឡើងមកយើងងាភ្លៀងមកចូលដីក្នុងចំបើងបាទបាទនៅក្នុងភូមិលពៅបាទសត្រីវងយើងមកសូមមើលពស់ស្លានបាទបានប្រូចូលបាទសូមមើលដេកវាងាភ្លៀងមកភ្លៀងមួយថ្ងៃនេះងាឡើងមកដីក្នុងចំបើងបាទមិនថាតែមនុស្សទេពស់ក៏វាងាដែរបងប្អូននៅយើងក៏អត់មានធ្វើបាបឲ្យវាដែរណាបាទក៏សិនក៏ទៅសុំមើលទេបាទអូនេះយកច្បើងអីប៉ះស្អុយណាញាក់មកមិនធ្វើទេមិនទេណាបាទតិចថាអ៊ីងរូបខ្លាញ់ខ្លាយអត់ទេពូវែងណាបាទមើលតោកអើយទៅស្គាល់គ្នាកាលណាមើលកាលាបាទដេកផំផំបាទបាទហេតុការណ៍នេះកើតដល់ថ្ងៃទី4ខែ8 2019នៅក្នុងភូមិតពៅបាទភូមិពេញសុខរីវងបាទហើយឃើញសัตว์ថ្លានមួយបានចូលដេកនៅក្នុងឆ្នាំចំបើងបាទយើងមិនដឹងថាវាងាភ្លៀងឬក៏វាមកចាំចាប់គុណមន់នេះដឹងទេបាទមន់នេះដល់ណាយកដល់ឈឺអូអញ្ចឹងចាប់មន់នេះអូឆ្មាវាមកងាភ្លៀងណាស់ណាំបើគេចាប់ភេងមកណាឡើងចាប់ចឹងចាប់ជើងអីអានេះបានណាស់ចាប់មកឡើងមាននឹងមានបាទពុកម៉ែបងប្អូនតាមប្រពៃណីលៀមរាប់របស់ចាស់បរានយើងតែនិយាយថាការចាប់ថ្លាន់វាមាន2ចំណុចដែរចំណុចទី1បើយើងចាប់ចំកន្លែងអូនឡើងគឺឡើងបើអូនដាក់គឺដាក់ចឹងហើយយើងទាំងអស់គ្នានេះគ្រាន់តែមើលទេបាទអញ្ចឹងអត់មានពុកម៉ែបងប្អូនណាយើងទៅចាប់ទេនេះជាទំនៀមរបស់ពីដើមដែលយើងគ្រាន់តែឮថាតតគ្នាថាការចាប់ថ្លាន់គឺវាមានកលាណាបាទកលាហេងមានណាកហេងហេងកលាណាសួយសួយអញ្ចឹងហើយគឺបងពុកម៉ែបងប្អូនយើងគ្រាន់តែតាមសំណ័យរបស់លពូសុកបាទនៅភូមិតពកគាត់ថាគាត់មកយកចំបើងហ្នឹងបានឃើញមីសមន់បាទមីសមន់ហ្នឹងគាត់ឆ្ងល់ថាហេតុអីក៏មន់គាត់ងប់ហ្នឹងដល់ពេលគាត់ទាញទៅបានឃើញថ្លាន់នៅដេកអញ្ចឹងគេថាខ្ញុំបាទនិយាយលេងសើចទេមិញគេថាមកដេកនៅក្នុងចំបើងងាទេអត់ទេបាទគឺមកចាំចាប់មន់ហើយយើងក៏អត់មានធ្វើបាបអីទេបាទព្រោះសត្វសត្វគេចង់រស់រយយើងណាស់ហើយសត្វខ្លះដូចខ្ញុំបាននិយាយចឹងជាទំនៀមរបស់ពីដើមគឺគ្មាននរណាដែលគេចង់ចាប់ទេបាទគេហៅថាកលាកលាងប់និងកលារស់បាទពាក្យខ្មែរយើងគឺជាប់ទំនៀមតាំងពីដើមមកយើងអាចចង់ទៅចាប់ចង់ទៅឆ្កឹះឲ្យទេបាទហើយខ្ញុំចាប់រូបភាពមួយសារទៀតបាទជាខលជាថ្លាន់ពិតបាទកោអស់ឡាយមែនទស្សនាទៀតលេងមួយចម្បាំងថតទៅអត់ច្បាស់ហើយណាយើងបាយចូលចាប់ទីណាតាំងច្បាស់អឺអឡចេះអ៊ំតើណាខែអាយុមិនតែអញ្ចឹងវាមកស៊ីមកណដែលអូបាទមានឡានអូចូលក្នុងចូលក្នុងអូវិញអូហុំអូចូលក្នុងអូយអូកាលម៉ែអូអូគេមកយកកំធើតែនេះណាគេយកដាក់បាវហុំម៉ែហុំម៉ែមិនទូចទេអូម៉ែអូយមើលមកໄຂវិញដូចគេថាមែនវិញអូហេអានេះនៅបោទៀតណា
អូអានេះមិនធម្មតាទេណាចាញ់ហើយចាញ់តើអូនអើយចាញ់តើឆ្ងាយចង់ចឹងចង់ថតចង់នេះអូប្រព័ន្ធមកទៅវិញអើចាញ់តើឆ្ងាយតើឈប់នៅឡានទៀតឈប់នៅឡានហើយយើងនិយាយទៅចាញ់តើអត់ចេញឆ្ងាយមានណាធ្វើអីទេអត់ទេអត់ទេគាត់នឹងចេញអើគេហៅឆ្អែមគួរចេញហាត់គឺចាញ់ចាញ់ខ្ញុំលើពីអត់ឲ្យវាតោឆ្ងាយវានឹងតោវាទៅនៅកន្លែងភ្នំកន្លែងអីតោកន្លែងនេះប៉ុនខ្ញុំខ្ញុំឲ្យនៅកន្លែងនោះលោកទៀតវាពីប៉ុនពីបាទបាទបាទហ្នឹងហើយគេទៅតោឯនោះតោឯតោទៅបញ្ចូលកន្លែងហ្នឹងតោតោតោឯតោឯលេខលេខតោយើងឲ្យតោវាតោតាមបាទបាទវីដេអូឲ្យបាទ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 ថតវីដេអូបាទអូតាមមកមកតែឲ្យតោតលៃតលៃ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 យើងឲ្យវាតោឲ្យវាចាញ់មិនឡងអោបាំងតែបាំងតែអរេវាចាញ់អូទៅចូលទៅនោះហ៎បាំងបីបាំងតែដែរតោឲ្យចំណៅអឺតើយើងរើតែយើងរើវាចាញ់ហ្នឹងបាយដែរតែឡាមកចាញ់ហ្នឹងហើយណាទៅវាមកវាថាឃើញពូប្រហែល1 50គីឡូមកពូមកអើអើចាំមកងាយអំពងថតអើថាថាអើណាអើថាថាអើណាល្អមើលទេចាញ់ថតថាទៅនៅឡាទៅឡាថាថារត់ចាំមើលទៅវិញសាំងអស័យសាំងបាំងបាំងអើយឈើបាំងសើឈើបាំងបាំងក្នុងអើអើចឹងអើអូខេអូខេអើអូវិសៀទៅឡងថាអាទេអើមើលទៅមើលថតមើលទៅម៉ាតោះមកអូនទៅវាទៅដល់មានណាមើលតើវាទៅយំអីបាក់តពួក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 តោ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 ខំឈើនេះប៉ុណ្ណឹងទៅមកប៉ុណ្ណឹងណាយើចាក់វាអីអាយកុំឲ្យវាមុតវាកន្តើសតិចតិចគូធ្វើបែបណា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 គូធ្វើបែបអូធំធំតោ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 អូធំណាស់បាទណាតោចាតោចាអូនអើយតោតកាតលិចតោធំអូយបាទបាយកំបាយកំបាយកំបាយវាណាស់ជួយមកឡើងខ្សែអូអុកអុក
តើឡាច់ទៅឡាច់ទៅមានកូនទៀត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 អូគេមិនតោតទេគេតោឯងគេតោឯងអូគេលោវត្តឡើងលោវត្តឡើងអើឡើងខ្លាំងអើខ្លាំងដាក់ខ្លាំងលោមួយទៀតមួយទៀតអើមួយទៀតលោលោតោឯងតោឯងអើមួយឡើងឡើងតោឯងតោឯងកុំលោវត្តឡើងអើបាទអើអីអាយយីតាយោចង់ចង់ឡើងមកអញមិនដឹងបងនេះពុតចង់ហ្នឹងសុំមួយតាជួយចូលដែរតាជឿបាទពីដល់ហើយជួយចូលដែរឡើងហ่ะពីដល់ដល់ដែរជួយចូលដែរចូលហើយទៅចូលដែរដល់កន្លែងជួយណាយកណាយដែរកន្លែងហ្នឹងមកទៀតនេះអេមកមកអើអូមកលើទៅតលុយអីអេអត់មិនដឹងទេទៅនោះហើយមកឡើងតអីហ៎ហេអូឡើងលើហួរតាំងកណ្ដោហួរឡើងឡើងលើហ្នឹងបងតែហ្នឹងហួរឡើងមកយកមកទៅវាលទៅលេងផ្លូវវាទៅមកអឺឡើងនេះគេឡើងណានេះឡើងណានេះនេះនេះមិនទៅណាទេខ្លាចមើលមិនអត់ម៉ែទៅហើយម៉ែអូឡើងមកលើវាផ្លាប់លូនឡើងដបងហ៎ឡើងឡើងឡើងមកនេះវិញឡើងមកនោះមកតាមពុំ